តោះមកដិនអាវទាំងអស់គ្នាបងប្អូនថ្ងៃនេះមកដិនអាវណយជូនបងអូនស្រីគាត់កំងអាវយ៉ាងច្រើនដែរហ្នឹងបងប្អូន15អាវហើយនេះដិនបានប្រហែលអាវដែរហើយនេះសម្រាប់អាវគាត់កំងមានធំមានទូចអីចឹងណាហើយខ្ញុំដិនប្រភេទបែបនេះចឹងណានេះម៉ូតម៉ូតដែលគាត់កំងគឺបែបនេះគាត់អត់យកម៉ូតផ្សេងទេខ្ញុំចង់ដិនប្រភេទម៉ូតផ្សេងដែរតែគាត់អត់យកគាត់ថាគាត់ស្រឡាញ់ម៉ូតហ្នឹងចឹងណាចឹងទៅដិនជាប្រភេទបែបហ្នឹងហើយអាវគាត់ដិនគ្រប់ពណ៌ហ្មងបងប្អូនមួយពណ៌ពីរមួយពណ៌ពីរចឹងណាហើយនេះជាប្រភេទអាវដែលដិនរួចបងបងបើសិនមានចំណាប់អារម្មណ៍ចង់បានអាវប្រភេទដិនអាចកំងបានហើយនេះប្រភេទដិនដែលបងប្អូនស្រីកំងណានិយាយរួមទៅភ្ញៀវភ្ញៀវទាំងអស់បើសិនជាចង់បានអាវប្រភេទដិនអាចចង់ថាស្រឡាញ់ម៉ូតអីកំងមកអញ្ចឹងណានេះអាវអាវនេះគឺ size S ទាំងអស់និយាយរួមទៅ size ទូចណា size ទូចដូចជា2 10អាវ size ធំ2អាវដូចជាហ្នឹងហើយហ្នឹងហើយ2អាវ14អាវអាវនេះនៅក្រៅអូ filter ដាក់ filter អាវនេះពណ៌ខៀវអញ្ចឹងនេះពណ៌ស្វាយពណ៌ខៀវនិងពណ៌ស្វាយនេះគឺចឹងហ្មងហើយអើយបងប្អូនអើយនេះពណ៌ខ្មៅពណ៌ខ្មៅដិនពណ៌មាសស្អាតមែនតើនេះអ៊ុយឡើងលិចលើកហ្មងណាពណ៌ខ្មៅដិនពណ៌មាសជាមួយ100បងប្អូនជាមួយ100បងប្អូនមើលនេះឃើញទេស្អាតណាស់នេះឡើងលើកហ្មងណាពណ៌ខ្មៅលើកហ្មងណានេះបងបងនេះពណ៌ខ្មៅនេះស្អាតឃើញអត់size នេះ size S បងប្អូននេះអ៊ុយស្អាតមែនតើចាំថ្ងៃណាខ្ញុំដាក់នៅលើម៉ារកាំងឲ្យមើលហ្មងណាអ៊ុយស្អាតអូនេះប៉ាន់ខ្ញុំធ្វើជាគេបន្តិចគឺបែបហ្នឹងណាបងប្អូននេះស្អាតណាអត់ដឹងនិយាយទៀតជាប់ដិនអាវហើយនេះកំពុងតែដិនដិនពណ៌សមួយទៀតគាត់យកពណ៌សពីរដិនដិនពណ៌សអានេះអាវនេះសាក់ size S size S size XL យល់អាវនេះស្អាតទាំងអស់សូម្បីតែពណ៌បៃតងនេះក៏ស្អាតដែរពណ៌ទាំងអស់នេះខ្ញុំស្អាតពណ៌ខ្មៅហើយពណ៌បៃតងនេះក៏ស្អាតដែរនេះបងប្អូននេះពណ៌បៃតងនេះខ្ជូតមានមានបងស្រីម្នាក់គាត់គាត់ថាអាវខ្ញុំគាត់កំងអាវណយគាត់ថាយកដាក់ឡាវបងខ្ញុំខ្ញុំកំងអាវណយដាក់ឡាវទៅខ្ញុំថាមិនបានអូនឯងកំងអាវណយដាក់ឡាវអញ្ចឹងគាត់ថាដោយសារខ្ញុំឃើញបងផុស TikTok អាវណយបងបងដូចអត់ឃើញមានឡាវអញ្ចឹងណាតែថាអូយអាវណយភាគច្រើនបងដាក់ឡាវនឹងឯងគាត់ថាពេលដែលដេហើយខ្ញុំច្រើនថតហើយបានខ្ញុំយកទៅស្រេះឡាវហើយខ្ញុំផ្ញើភ្ញៀវទៅទៅគាត់សុំមានឡាវអញ្ចឹងណាតែខ្ញុំចម្លែកហើយឯនេះដាក់ឡាវហើយដោយសារតើខ្ញុំស្រេះហើយស្រេះឡាវហើយបានខ្ញុំយកមកដិនអញ្ចឹងណាដល់ដងស្រេះឡាវហើយគឺផ្ញើភ្ញៀវហើយអញ្ចឹងទៅខ្ញុំថតវីដេអូមុនតែពេលនេះភ្ញៀវអូនគាត់អត់ឃើញខ្ញុំមានឡាវហើយដល់ខ្ញុំមិនដែរមានឡាវគាត់សុំដាក់ឡាវក្រោយ